ីតំណងឆ្ងាញ់ណាស់ផងហើយអត់ឲ្យអ៊ំខ្លះទេមានចែកគ្នាមួយអ៊ំណាអ៊ំអឺណាអ៊ំអ៊ំសុំអឺបងមកអ៊ំសុំអូណាអ៊ំសុំមកម៉ាយអត់លឿនលឿនណាអ៊ំមកអេមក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 ណាអ៊ំងាញ់ឯងក៏លើកដៃមួយមើលលើកវាដៃមួយមើលស្ងាញ់ហ៎ងាញ់ឯងលើកវាដៃមួយមើលកិនហើយគេលើកវាដៃមួយមើលគេលើកមើលគេថាស្ងាញ់មើលលើកមើល